បាទ David មកប្រកួតអន្តរជាតិលើកដំបូងគឺប្រកួតនៅ PNN ហ្នឹងហើយត្រៀមបាទត្រៀមត្រៀមបានជោគជ័យត្រៀមត្រៀមប្រុងក្រោយមកក៏ប្រៀបប្រកួតមានចាញ់ប្រដាល់គុនខ្មែរមិត្តភាពអន្តរជាតិកម្ពុជាថៃគូទី1បន្តទៀតដែរទឹកទី1 Round 1 Offside បាទទឹកទី1រិន David បង្គោលក្រហមបាទកូនសិស្សក្លឹបលេខក្រេចាត់មុខបងហាត់ឲ្យលោកគ្រូស្វាយសង្គមហើយបងគោលខៀវអប់ផ្សាយសចវិចិត្រប៉ែតរាវបាទរ៉េនដេវីតជើងថ្មីឆ្នាំ2019នេះប្រកួតជើងឯកថ្នាក់ជាតិដែរប៉ុន្តែអត់បានមេដាយមាសទេបាទតែសង្ឃឹមថាឆ្នាំក្រោយក្រោយដេវីតនឹងកាន់តែខ្លាំងអភិវឌ្ឍសមត្ថភាពបន្ថែមបាទអាចខ្លាចជាជើងឯកថ្នាក់ជាតិនៅពេលខាងមុខវិញមកដៃស្ទៀបស្ទងលេងលេងទឹកមួយតែកាត់ល្អណាស់រិនដេវីតតតក្រោមតតឆ្វេងសងចក់ឆ្វេងមកដៃហើយមកជើងរិនដេវីតក្រោមមកជើងរិនដេវីតអបស្រៃថយផុតបន្តិចគោះក្រោមមកជើងតាត់ឆ្វេងពីរិនដេវីតគោះក្រោមមកជើងអបស្រៃតាត់ឆ្វេងមកជើងរិនដេវីតលើកជើងចលោត្រូវស្ដាំម្ដាយបរិនដេវីតបាទទឹកមួយនៅរៀងមួយមួយសៀបស្ទងគ្នាទៅវិញទៅមកស្ដាំម្ដាយអូពេញដណ្ដប់ដៃរបស់រិនដេវីតអាយកដៅសត្វជាតិយាយណាអបស្រ័យម្ដាយបាញ់មិញតាប្រហែសរិនដេវីតហូបហើយបាទអូសំជាស្រ័យបាទអត់មានចេតនាទេលបងអត់មានចង់ធ្វើឲ្យកន្លែងលបងស្រួលនឹងវាទៅជាលេងស្រួលចឹងទេតែមកជើងសងស្នាមម្ដាយអូចូលពេញចង់ងេងើបាញ់មិញម្ដាយរបស់រិនដេវីតចូលពេញតែម្ដងទៅលើភក្ត្រារបស់អបស្រ័យតែអបស្រ័យនៅរសាចំហបានបាទម្ដាយពីរដៃនៅរសាចំហបានតែចូល3 4ដៃថាមិនត្រូវទេដួលខ្ពស់ចောက်ឆ្វេងម្ដាយតាត់ឆ្វេងសងរិនដេវីតតាត់ក្រោមមកជើងអបស្រ័យសក់ឆ្វេងម្ដាយបាទរិនដេវីតមកប្រកួតថ្ងៃនេះឡើងតម្លៃខ្លួនទៀតហើយបាទថ្មីនេះរិនដេវីតណាជាលោកគុនខ្មែរយើងរួមដែរទៅតែ17ឆ្នាំនេះបាទចោលឆ្វេងវាយស្ដាំចូលពេញពេញគោះក្រោមមួយជើងអបស្រ័យតាត់ក្រោមសងដូចគ្នារិនដេវីតក្រោមមួយជើងទៀតចូលកលាក់នឹងញឹកអាចបែកដែរហ្នឹងណាត្រាក់កាត់ហៅឆ្វេងតាត់ស្ដាំសងចោតស្ដាំដៃថែមឆ្វេងថែមស្ដាំទៀតពីរិនដេវីត3ដៃផ្ទួនកណ្ដាប់ដៃផ្លេកបន្ទោរបស់រិនដេវីតកាប់ចានឆ្វេងចាប់ជើងបានហើយប្រឹងធ្វើវាយកែងចូលកែងស្ដាំរបស់រិនដេវីតអូយដាំដៃទាត់ឆ្វេងមកជើងទៀតរិនដេវីតវាយឆ្វេងថែមស្ដាំចប់ទឹកទី1បាទទឹកទី1បានកន្លងផុតហើយយើងជឿជុំដល់ការប្រកួតទឹកទី2ក៏សូមអរគុណដល់ផលិតផលសង្កសី ISI Farm ផលិតតាមបច្ចេកវិទ្យាទំនើបរបស់ជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិស្រោបវ៉ូលីយូម 55% សង្កសី 45% មាន5ស្រទាប់ការពារធានាដល់ឆ្នាំ ISI Farm ជាផលិតផលរបស់ក្រុមហ៊ុន ISI Steel យើងឈានចូលមកដល់ការប្រកួតគូមិត្តភាពអន្តរជាតិទី1ដល់ជគូទី3នៅក្នុងសប្តាហ៍ទី31នេះទឹកទី2បង្គោលក្រុមកីឡាកររិនដេវីតបង្គោលខៀវកីឡាករអូសាយសចវិចិត្រប៉ែរាវតែពីដៃរបស់រិនដេវីតស្វាគមន៍យ៉ាងកក់ក្ដៅ Warmly welcome ឆ្វេងម្ដាយសងស្ដាំម្ដាយវិញកណ្ដាប់ដៃរហ័នដូចគ្នាទាត់ស្ដាំសងខៅស្ដាំសងមួយទៀតតែអូសាយមិនណយណាត្រូវបីដៃទៅដើរចូលទៀតពីដៃអុចណាអូយកណ្ដាប់ដៃរបស់1 2 offside នេះគឺធួនហើយ4 5 6 6 7
8បន្តការប្រកួតខនយូអូឲ្យតបស្ដាំចូលទៅទៀតអោសាយចូលទៅខៅឆ្វេងអូយរឿងវិលបាទចូលពេញបាទ2 3 4 5 6 7 8បន្តការប្រកួតខនយូបន្តការប្រកួតដែរចូលទៀតឆ្វេងចូលគុំលទៀតតាត់ឆ្វេងមួយទៀតអូហូយខៅឆ្វេងថែមស្ដាំចូលពេញពេញតាក់ឆ្វេងមួយជើងចូលដល់ខ្លួនអូហូយបាទលោកអញ្ញាកណ្ដាលលោកបញ្ឈប់ការប្រកួតបាទអូយក៏សូមសរសើរដល់អូសាយពិតជារហ័សមែនកណ្ដាប់ដៃហើយនឹងជួបគ្នាក្នុងដៃច្នាំបើតាមជួបរត់ទៀតជើងរហ័សដូចគ្នាបាទនេះរូបភាពយឺតៗទឹកទី2អំបាញ់មិញកន្លែងដែលអុបសៃបាទធ្វើឲ្យរិនដេវីតត្រូវអញ្ញាតារាប់2ដងហើយនឹងលើកទី3គឺស្វ័យប្រវត្តិមិនរាប់ទេបាទចូលរួមសកម្មភាពជាមួយរិនដេវីតបាទពង្រួតជាមួយនឹងជើងខ្លាំងអុបសៃថ្ងៃនេះតែទៅវិញបាទពង្រឹងសមត្ថភាពបន្ថែមបាទការប្រកួតតែងតែមានឈ្នះមានចាញ់ឬក៏ស្មើសម្រាប់ជំនុំមិត្តភាពរិនដេវីតក៏ធ្លាប់ផ្ដួលកីឡាករថៃឲ្យសន្លប់ហើយក៏ធ្លាប់សន្លប់ដែរកីឡាករថៃកីឡាករបងកូគីវអូហ្វសាយទទួលបានជ័យជំនះដោយលោកអញ្ញាកណ្ដាលបញ្ឈប់កីឡាករបង្គោលក្រហមក្នុងទឹកទី2 The winner is Blue Corner Thailand បាទសូមពេលវេលាសម្រាប់បន្តិចសិនបាទ